ដល់មានព្រះភិក្រមត្រាសំដែងហើយដល់ល្អតំមើព្រះនៅលោកកន្តរធម៌ទេមេវុនផលវុនណពៀនមួយសន្តិធិកាជាធរគឺព្រះរាជាគង់ក៏ហើយបានដោយបច្ចវេខណញាណគឺថានឹងបានដឹងដោយតាមដោយជាបុគ្គលដតៃនោះក្នុងកតេគឺឃើញច្បាស់ដោយខ្លួនឯងជាធរឲ្យនៅផលមិនរងចាំកាលគឺថាកាលបានព្រះរាជាមេខាតឡើងហើយព្រះរាជាផលតែការជាធរគួរតាមអេហេបាសវិធេគឺថាបាព្រះរាជបង្កលតែបានសម្ដែងមេផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានជាធរគឺព្រះរាជបង្កលគាត់បីបង្អើចូលមកតំក្នុងខ្លួនដោយអំណាចនៃភាវនាបច្ចាតាំងវេទីតាពោវៃយុហេជាធរគឺអ្នកប្រាជ្ញទាំងឡាយមានអូខេតែតាំងយុបីតាំងគាត់បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណាថេតមេសរណៃអញ្ញាវត្តដតៃជាទីបន្ទីរលឹងនៃខ្ញុំព្រះករុណាមិនមានឡើយធម្មមេមានតែព្រះធម៌ជាម្ចាស់ជាទីបន្ទីរលឹងដល់ប្រសាររបស់ខ្ញុំព្រះករុណាអេតេនសាចវែងជាអហន្តមេចយមេកលេងចយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាបូណាពីសាចនេះអត់តមានគេនៅវន្តេហាថាមិនចតុវិខាវរាំងខ្ញុំព្រះករុណាអកសាមាន២ប្រការគឺព្រះបរិយាតិធម៌និងព្រះនិព្វានកន្តរធម៌ដោយអវយវៈដ៏អន្តរគឺច្បងធម្មេយោខលិតោសោសាតោហេតាបើឲ្យផ្លែងផ្លន់ហើយក្នុងព្រះធម៌ជាម្ចាស់ធម្មោធម្មតោតាមមែនសូមព្រះធម៌ជាម្ចាស់អត់នៅទោនៅដល់ខ្ញុំព្រះករុណាសាងខោវិសតខោវេរតេខេណាយោសាងសន្តិយោសាពមលាបហៃណាគុណេហេណេកេហិសម្បានខេបាតោអណាសវោតាំងវិសាំងខាំងព្រះអរិយសង្ឃអណាក៏បរិសុទ្ធវិសេជាតេខេណាយបកលប្រសាមានអន្តេរមោហើយមានមន្តលគឺរាគាតិកលាំងនៃកិរិយាសម្រាញ់ដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាព្រះខេណាស្រោបខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះរិយសង្ឃគោរមយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបញ្ចមបញ្ញាចយេសង្ឃាអហង្វាទិវិសាបតិព្រះសង្ឃទាំងឡាយព្រះសង្ឃបានសម្រេចមេអង្គកន្លងតែហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានអង្គក្នុងការខាងមកក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមេអង្គក្នុងការជាបច្ចុប្បន្នខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនៅក្រុមការរយ
សពដែលបានមកព្រះកាយវតាសាវកសង្ឃោព្រះសង្ឃាសាវៈនៃព្រះដ៏មានព្រះប្រតិបានហើយដោយប្របីគឺសតិបានតាមកន្លងព្រះណបឡងតនតរធរឧជុបដែលបានមកព្រះកាយវតាសាវកសង្ឃោព្រះសង្ឃាសាវៈនៃព្រះដ៏មានព្រះធានឡងប្រតិបានដោយត្រង់គឺប្រតិបានជាមួយជាមបតិបតិយាយបតិបានមកភិក្ខវតាសាវិកសង្ឃោប្រសង្ឃាសាវេនៃព្រះដ៏មានព្រះធានឡងប្រតិបានតាម3ត្រាស់ដល់សង្ឃោចាតំទាំងគួងសាមីជាបរិបានមកភិក្ខវតាសាវិកសង្ឃោប្រសង្ឃាសាវេនៃព្រះដ៏មានព្រះធានឡងប្រតិបានដល់សង្ឃោសាមីជាកម្មគឺប្រតិបានគួរដល់សង្ឃសមាធិបញ្ញាយតិទាំងចាបារិពុទ្ធសញ្ញាគីប្រសង្ឃឯណាបារមជាតូនៃវរៈទាំងឡាយមាន4គោគឺប្រសង្ឃដែលបានសម្រេចដោយសោតាបតិមេនិងសោតាចយផលជាគោមួយសកតិគីមីមេនិងសកតិគីមីផលជាគោមួយអណេជាមីមេនិងអណេជាមីផលជាគោមួយតថាជាគោមួយអេថាបរិសពកកលាបែររាប់រៀងជាបរាបកលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមេមួយសោតាសកតិគីមីមេមួយសកតិគីមីផលមួយអណេគីមីមេមួយអណេគីមីផលមួយអរហន្តមេមួយឯសភិកេវតាសាវកសង្ឃោប្រសង្ឃទាំងដូចជាសង្ឃាវៈនៃក៏ដ៏មានព្រះភិយអាឧណៃយោរងទួតទួតនៃចតុបច្ច័យដែលបុគ្គលសូថៃនាំមកអំពីចំណាយបងអន់ចូលមកពោជាបាឧណៃយោរងទួតទួតនៅអាកន្តកទានទើទៀតដែលបុគ្គលយើងនឹងបានតែមកអំពីទៅសេះសេះហើយបងអង្គចូលមកពោជាតេខេណៃយោរោគួរទទួលនៅទៀនតែបកលជឿនៅកម្មនឹងផលនៃកម្មហើយពោជាអញ្ចលិកករណៃយោរោគួរដល់អញ្ចលិកកម្មដែលសាបលោកបបីធ្វើអនុតរង្គញ្ញាខេតែងលោកាសាលោកជាបញ្ញាខេគឺជាទីដកឡើងនៃពូនគឺបុននៃសាវលោកលែងជាគ្មានណាថេមេសរណាំងអញ្ញាវត្តដតីជាទីបាំទីរលឹងនៃខ្ញុំព្រះករុណាមមានឡាយសង្ឃោមេសរណាំងសរណមានតាប្រសង់ជាម្ចាស់ជាទីបាំទីរលឹងទៅប្រសាររបស់ខ្ញុំព្រះករុណាហេតេណាសាចវៃជាយមង្គលសូមសេរីសុខស្រីជាយមង្គលចូលមានដល់ខ្ញុំព្រះករុណាដល់កិរិយាបុណ្យនៅពីសាច់ចេអតមេកេណវន្តេហិសំខាចតវិធោតមេខ្ញុំវាយមកគំនៅព្រះសង្ឃតប្រសាមានពីប្រការគឺសមតិសាននិងអរិយសាសដោយអវយវៈដហនតំគឺត្បូងសង្ឃេយោសេតោតោសោតោហេណាដែលខ្ញុំព្រះករុណាធ្វើឲ្យក្លែងក្លត់ហើយក្នុងព្រះសង្ឃជាម្ចាស់សង្ឃោកម្មតតេមមានសូមព្រះសង្ឃជាម្ចាស់ដល់ខ្ញុំព្រះករុណាយោកាបកោដីហេបៃអាន
ិតោការាមិខេតានកតាលោកហេតាយមៀថាញមោមហាការនិកាសតាសាំងព្រះពលជាទីបានជាបំណងសកែតាព្រះអង្គប្រាថ្នាព្រមតៃកកាបាសកមីហកន្តោបានត្រាជាសពញ្ញោតាជាគ្រូលោកផងថាធ្វើកម្មជាកំរងរកយ៉ាងដល់សំសានខ្ញុំសូមអសិរស័យបានព្រះពុនករណាសានឧជទីបំផំកាលសាពរធាំងមុនតិសេវិតាំងយ៉ាងថាវាថាវែងគេឆន្ទជីវលោកោអ្នកមោអវៃជាតិកលែងសជាឡាញ់វត្តធាំងសេនាធំសតាសាំងសានបែងទៅស្លាមបងព្រោះចំណងកម្មជាកោហើយវើវើអន្តរក្នុងពុកតូចផងធំមហាតែមិនដឹងធំព្រះពន់តែសែងសំចិត្តខ្ញុំសូមតែមកសកាលើធម៌ប្របីបន់វិសសន្ធឯណាកាន់កងនៅអវិជ្ជាទៅបណ្ដាកិលេហើយគុណេហើយយោស័យលេសមាធិបញ្ញាវិបន្តញ្ញានាំហើយយន្តាភេតាំងចញ្ញាណាំក៏សលាធិកាឡាំងសមរិយសង្ឃាំងសេរសាណមៀមីព្រះសង្ឃអង្សាវេមិសង្វេតើក្រាងគិតសមាធិបញ្ញានឹងវិមុតតញ្ញាកិលគ្មានក្នុងអាត្មាជាបុញ្ញាខេតាចុត្រកាជាកោសលខ្ញុំសូមអសិរស័យដល់ព្រះរិយាបងកលជាបុញ្ញព្រះទុសពលដល់សំសានអេជេវមៃចន្ទនមាសណៃយ៉ាងញមាសមាណរតនាតយ៉ាងយ៉ាងបុញ្ញាភិសន្តេមហាតានតារាយាខ្ញុំសូមអ្នកមកសកាលថាថាអសិរស័យបងកូនកូនទាំងបីពលលោកតែលោកាសូមគុណកូនសោតបៃពោសមាធិរៀបដូចលោកសាគុំទូលាយសូមឲ្យគុំចាក់បងអបងមកក៏ទាំងឡាយឲ្យជាចិត្តចាឆ្ងាយពីអន្តរាយកុំបីមានបញ្ញាលៀនជាប្រធានបញ្ញាសៃមានសមន្តានគំមានមួនដល់កូនអ្នកមន្តការក្រែរតនាប្រសាគួរសោកឯនិសង្នោលាភៀនហងវងទាវិចេតយ៉ាងសាពាំងសាបដ្ឋាននេសុបតានភិតាំងសារីរិកធាទុមហាពោធានពោធរូបាំងខ្ញុំសូមថ្វាយបង្គំគ្រប់បរមមហាតៃព្រមទាំងព្រះសារីរិកធាននៃព្រះគុណនិងមហាពុទ្ធិប្រឹងតែគន្លងដល់សូមអន់លំអោនព្រះពុទ្ធិរោគសំណាងអង្គព្រះមូនីដែលឋិននៅក្រុងទេថានានាមទាំងអង្គតែកែចិន័យគុណព្រះមិត្តបនប្រសាគួរតែតែតែរំលោះរំដោះសូមសន្ត្រៃទូចងឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមឲ្យតាន់ព្រះអរិយយមិត្រីឆ្លៃនេះសូមសូមបានគិតធម៌បានសូមដូចចិនអាថ្នាហងសំពតជ័យវោអេណាដែលឯងមិនបានពិចារណាហើយប្រាប្រាហើយក្នុងថ្ងៃនេះសំពតជ័យវោនៅអញប្រាប្រាកាពីនៅប្រជាតាមបីនឹងកាពីនៅកំដៅតាមបីនឹងកាពីនៅសម្ពររបស់មុខចលកំដៅថ្ងៃនឹងពួរតូនពួរធំទាំងឡាយកំណត់តូនអវយវៈតែធ្វើនៅសក្តិខ្មាសឲ្យកំរើកដាក់អ្នកបានអីណាដែលឯង
្មេងអ្នកស្រងកតេតាមបីមិនឲ្យការបរិសំមាអ្នកត្រវិនដោយអ្នកប្រដាកតេតាមបីនឹងប្រតាមតាតែរៀងកាយដូចស្ត្រីតាមបីធ្វើឲ្យបរិផលសម្បល់ដោយអ្នកលេងរបាំងកតេបរិផលកំណត់សំតាមបីនឹងឲ្យតាំងនៅនៃកាយនៃតាមបីតាមបីនឹងបំផាស់បងនៅសេចក្តីលោកបាតាមបីនឹងអនុគ្រោះដល់ព្រះមេចារីបេតនាចាងគឺសេចក្តីព្រៀងដែលមានហើយផងនឹងញាញ់វេតនាថ្មីគឺចែធួប្រមាណមិនអោយការឡើងបានផងកិរិយាប្រព្រឹត្តទៅនៃអរិយាបនទាំង4ក្តីសេចក្តីមិនមានតមានមន្តោចិត្តជាតាមស្ដីកិរិយានៅសបែក្នុងអរិយាបនទាំង4ក្តីនឹងមានដល់អានដោយបានបរិភពនៅចង្ហាន់បណ្ឌិតបាននេះសំណែងឯណាដែលអញមិនបានពិចារណាហើយបរិភពប្រាប្រាហើយក្នុងថ្ងៃនេះទីសេនាសំណែងនោះអញបរិភពប្រាប្រាកំណត់តងពីនៅកជាតាមបីនឹងការពីនៅកំណើតាមបីនឹងការពីនៅសភររបស់មុខចោលកំណើថ្ងៃនឹងព្រោះតូចពួតខំទាំងឡាយកំណត់សំតាមបីនឹងបន្តបន់នៅរវល់ក្រវាយហើយអភិរមសង្ឃមនៅក្នុងកាមខាងគ្រឿងបរិហាជាទេរសាននៅជីវិតគឺឆ្នាំជាបច្ច័យដល់អ្នកជំនឿឯណាដែលអញមិនបានពិចារណាហើយបរិភោគហើយជាទេរសាននៅជីវិតគឺឆ្នាំជាបច្ច័យដល់អ្នកជំនឿនោះអញបរិភោគកំណត់តងតាមបីនឹងការពៀនៅវេទនាទាំងឡាយដែរទៀតពៀនឡើងហើយឡើងបីប្រជាតោខ្លាំងជាធម្មតាបានិធានញតោបាថាយតថាកតាសតតបារមយោចសឧបបារមយោចសបរមាថបារមយោបញ្ចមហាបរិជ្ឆាគេតេសោជាភិរកន្តញ្ញាតេអភិណេធម្មណាញ់បធិរណចរិយាងពោធិបាលាញ់គេមាលបច្ចយាងសាបាញ់យតាញ់ញាណាបតិវេធេនេវលោកន្តរខំមេកន្តកនេអាវេជេខ្វាវេសាលយាតិសុបាការន្តរេសតិយាមរតតាំងបរតោនន្តធេរាវិយការុញចិត្តតាំងឧបាទពេខ្វាយទាំងឡាយតាំងចិត្តប្រកបដោយសេចក្តីករុណាចំពោះសត្វទាំងឡាយដូចជាព្រះអនន្តធេរតែលោកពិចារណានៅព្រះពុទ្ធគុណទាំងឡាយក៏ព្រះតថាគតចាប់តាមពីសេចក្តីតាំងតាំងប្រាថ្នាជាព្រះពុទ្ធមកគឺបារមីដល់ឧបបារមីដល់បរមត្ថបារមីដល់មហាបរិច្ឆា5ចរិយា3ចរិយាញាញចោលកាន់គាត់នៃបរមីតែនំបែឆំមកភូមិកិរិយាប្រសូនកិរិយាជាចិនតាអភិលេសត្រង់កិរិយាមកបែនៅតំថាកិរិយាកិរិយាចាញ់មានកិរិយាប្រាំងដឹងនៅស្អាតបានយតាញាតកន្តរធម៌9ហើយព្រះអនន្តធេរលោកសត្វនៅព្រះបរិត្តអរិយត្រៃមានយាម3ក្នុងខាងក្នុងកំពែងទាំងឡាយ3ជាន់សាលីកាទិសតសង្ហ
ังเตมกันแน่ไม่เห็นเตวนาจังไรกาวใจกระว่าแต่ตัวยกในแอนยาในแปรเปิดไอ้นาไม่ยังเตียงแปรเปิดไอ้นายังไทยไปประกาศแต่การอภิรมคือคลีอมนักน้องครั้งเวแสเลยอ้อยอันต้อระเทียงบ้านเตอร์ตอยช้ำระหามเดียเตวตาทั้งลายยังโซ่ไอ้เลิศในเนื้อเปลี่ยนบารรักงงเปียหูเตวีเปียโนแซจังแม่กะเลียนี่อาจันกะยองอาแก้งธรรมานาสาวฐานนางโปรเฮงแมงกะลำบอดธรรมานเตวตานึงมันลงนาเนื้อเสรีสุสัยแบ่งกันรอบนายมองก็ถึงนายส้มไปอ่อนร้องจะเมตตาสำนายแปรเตอร์มองก็ต้อนลำกระดมเยี่ยมกระเพียกร้องแปรสำนายยินดีแก่ผู้ตานิสัมมาแก่ตานิพมเพียนิเยเยียนิบาอันเตเลเทบัวโพธิ์ไอนาเจเตวตาท่านเนเลแพนใดใดเจตวตาท่านเนไอโดอาแกงใดใดมอบประจงเนียนังตีนิกระทายกระตังเตวิมันเนสะโขจะตังป้นแขนพร้อมแมงสร้างแขนเนมาสร้างมาสมดมาสการเนื้อเปียป้อนเปียทอเปียสาวเชี่ยมาแจ้งได้แบนแร่รวยมอบหายด้วยเทียได้เตวตาหนึ่งมันโดนตั้งโบเชียสมเสรีสวดใสกาบเมียนเปียหูเตวีเมียนอุษาจำแม่กะเลียนี่อาจันตะยองหากแกงธรรมานาสาวทานังปรูให้แมงกะละมอดตะมังបានកណ្ដោនៅមង្គលទាំងឡាយសូមព្រះអង្គទ្រង់ព្រះមេត្តាសម្ដែងប្រាប់នៅមង្គលដ៏អន្តរព្រះដ៏មានព្រះភិរទ្រង់ត្រាសម្ដែងតបពីទេវតាមនតាយគាត់សភាសិនជាគាថាយ៉ាងនេះថាសេវនាចពាលានាងតសេវនាពោជាចពោមានកលបតមែនកិរិយាមិនតាមគំនៅបកលពីទាំងឡាយមួយកិរិយាមិនគំនៅបកលជាបណ្ដឹងទាំងឡាយមួយកិរិយាបូជាដល់បកលដែរគួរបូជាទាំងឡាយមួយទាំង3នេះដល់អស់ដល់បរិរោបតេសវាសាចពំពេចកតបុញ្ញតាអតសម្មាបណេតិចអេតាមានកលបតមែនកិរិយានៅក្នុងប្រទេសកំពួរមួយបុណ្យបុណ្យតងហើយក្នុងការមុនមួយកិរិយាតកោខ្លួនតាយប្របីមួយទាំង3នេះជាមង្គលដ៏អន្តំពីឧសែងចាញ់ចសាបានចវិនយោចាជាវាចាអេតាមមេកលមតមាធាវៈនៃបុគ្គលបានស្ដាប់បានរៀនហើយដោយច្រើនមួយសិលសាគឺសេចក្តីឆ្លៀវឆ្លាតក្នុងហេតុកម្មរបស់អ្នកពួងវិន័យតាមបុគ្គលសង្សាដោយប្របីមួយវាចាតែបុគ្គលពលត្រង់ត្រូវមួយទាំង4នេះជាមង្គលដ៏អន្តំមេតាបេតឧបាថានាងពតតិរាសសង្ឃោ
កម្មបន្តែតាមមានកលមតតាមកិរិយាបំរើនៅមាតាមួយកិរិយាបំរើនៅបីតែមួយសេចក្តីសង្គ្រោះដល់បុណ្យការងារទាំងឡាយដែរមិនច្របងច្របល់មួយទាំងបួននេះជាមង្គលដ៏អន់ខាងណាស់យថាមចរិយាយានាតិកាណាអនុវេជានិកាមានិឯតាមមានកលមតតមាកិរិយាបរិជាទៀតមួយកិរិយាប្រផលនៅធម៌មួយសេចក្តីសង្គ្រោះដល់ជាតិទាំងឡាយមួយការងារទាំងឡាយដែរមិនដែលជាមង្គលដ៏អន់តាមអរតីវរតីបាបាមជ្ឈបាណាចស្រេញមោអាបមាតោចខមមេសុអេតាមានកលមតមាំនិងកិរិយាវាចាបាមួយសេចក្តីសំរួមចាកិរិយាផលនៅតាំងស្រវឹងមួយនៅធរទាំងឡាយមួយទាំងបីនេះជាមង្គលដ៏អន់បានគីរវោចនិវាតាចសន្តោថៃចកតញ្ញតាសវណ្ណេតាមេកលមតមេសក្តីគោរពចំពោះបុគ្គលដែលគួរគោរពមួយបន្ទាបនៅខ្លួនមួយសិទ្ធិព្រៃអរចំពោះរបស់ដែលមានមួយអ្នកដែលនៅឧបការៈដែលអ្នកដតីធ្វើហើយដល់ខ្លួនមួយគឺដូចជាស្ដាប់នៅខតាមការមួយទាំង5នេះជាមង្គលដ៏អន់តាមខាងទិដ្ឋសាវិជាសតាសមណាណានិងសតាមសាកាឆាឯតាមមានកលមតមានសក្តីអត់ធន់មួយគ្រាវៈនៃបុគ្គលដែលគេប្រកាន់បានដោយមានមួយនៅសមណាទាំងឡាយមួយខាងភាសាកាយឆាគឺកិរិយាសន្តិយាទៅវិញទៅមកនៅខតាំងការមួយទាំងបួននេះជាមង្គលដ៏អន់តំតបាលចប្រាំមិចរិយាចាចាចាតែសណ្ណាពៀនសាចកិរិយាចអេតាមានកលមតមាសក្តីជាយាមដល់ដើរបាបធម៌មួយកិរិយាប្រព្រឹត្តនៅខតបសាមួយកិរិយាគឺនៅអរិយសញ្ញកិរិយាធ្វើឲ្យជាច្បាស់នៅព្រះនាមព្រះមួយទាំងបួននេះជាមង្គលដ៏អន់តាមផលធារសលលកធម្មេចតាំងសញ្ញាកាន់វិជាងខេមាំងអេតាំងមានកលមតមញ្ញចតណៃបកលឯណាដែលលោកធម៌ចម្លាយព័ត្រត្រូវហើយមិនសំភើញាប់ញាប់មួយមានសេចក្តីសោកមួយមានទុលីគឺរាគែទៅប្រាហើយមួយបួននេជាមង្គលដ៏អន់តាមអេតាទិសានិកាខ្លះនិសាមគន្ធមបរាជិតាសាគន្ធសាធង្គេឆន្ទិតង្គេសាមានកលមតមន្តេនិងមនោចម្លាយធ្វើនៅមង្គលទាំងឡាយប្រកបដោយស្នេហាជានិមចាចាញ់ក្នុងទីតពួនតែងដល់នៅសិរីសួស្តីទីតពួនមលាសេវតាអ្នកចូលប្រកាន់ជឿថាមង្គលទាំង38ប្រការវាកិរិយាមិនខែកុំនៅបកលពាជាតាមនោរបស់ទេវតានិងមនុស្សជាមង្គលតអត់តាមយន្តនិមតាំងអវមេកលាញ់ជាយោចាមនីបាសកលាសសន្តោបាបាកិហោតោសុបិណៃអកន្តានព្រោះទៀនុភាវេនអសង្ឃេនុភាវេនរអឯណាដីអបមង្គលឯណាដីសំឡេងសាមញ្ញជាទីគំចាត់ឯណាដីបាបប្រគ្រោះឯណាដីសុបិនអាក្រក់មញ្ញជាទីបញ្ចិតឯណាដីដោយអនុភាពនៃកពុនព្រះធម៌កសាំងស
ូមឲ្យនិមិត្តអក្រក់ជាដើមនៅដល់នៅសក្តិវិញ្ញាបាបន្តទៅខាបាតាចិនតោខាភញ្ញាបាតាចិនភញ្ញាในสาวกาห้าจุดสาเปไปป้าเด็กนาซาตึงแรงตึงควงแต่ตอนไทยนึกสิดใดต้มสมอยเชียสังปั้นสิดใดต้มตึงเชียสังปั้นไทยตึงแต่ตอนไทยนึกสิดใดส้มสมอยเชียสังปั้นสิดใดสาวตึงตั้งปะตังจามเฮสาปะตังก้นยาสาปะเตียงโมตังตุสังตุสังปาตุสังทะยะสมเตวตาทั้งหลายจำพวงอนุโมทะเลียนในสัมปทาคือบนตายยืนทั้งหลายแบ่งก่อสร้างให้แจ้งปัญญาดังใบย้อยแบ่งสมราชในสัมปทาพวงเตียนนั้นจะใส่ทันตุสังปทาเพียววันเดียเทระตาห้องตะเกียชังตะเตวตากตามนุษย์ทั้งหลายโจรนอมเนียอ้อยเพียนน้อยสะเทียโจรนอมเนียระแซ่เสริมចំពោះភាវនាសំសំការទៅទេវតាទាំងឡាយដែលមកហើយសូមអញ្ជើញប្រឡងទៅវិញចរសាពេលពោភាបលាបាតាបាចែកាណៃចតេចេណរខង្គនធាវិសាបសោវិញសំគនទាំងឡាយក្រុមព្រះអង្គសូមត្រេតសំឡាញ់ទាំងប្របានចែកពុទ្ធទាំងឡាយក៏មានកម្លាំងព្រះអរហន្តទាំងឡាយក៏មានសំឡាញ់ខ្ញុំសូមចង់នៅការរសាដល់ដៃជាងដូនតាប្រការះទាំងពួងជាយន្តោពោធិយាមូលេសក្ខាណានន្តិវាទិណោអេវែងស្វែងវិជ្ជយោហោហិជាយសុចយមេកលេកេសីសេបថាវិបាសរេហពិសេកេសាប្រពន្ធធាណាងអាកាបាបាបមោតិទេប្រសម្មាសង្ឃោត្រង់យ៉ាងសេចក្តីត្រីកោនៃសាខ្យាទាំងឡាយឲ្យចម្រើនព្រះអង្គឈ្នះមានឲ្យបានដល់នៅភាពបកនត្រង់រេរាចំពោះធរឯព្រះអង្គត្រាស់ដឹងលើអបារាជីតបៃរឡាជាចិត្តយមង្គលទៀតក៏ពោធិកានត្រង់ចែងផែនដីដូចជាស្លឹងឈូកជាទីអភិស័យនៃព្រះពុទ្ធអ្នកជាបកលមានចំណេះអ្នកអសត្រូវយ៉ាងនៅឯសំណាក់ខាតាំងសមាកលាំងសុខភាតាំងសហតិតាំងសខិណាសមហនតាកសយខាងពេលណាដែលសាងទាំងឡាយប្រព្រឹត្តល្អដោយការវាចាចិនពេលនោះឈ្មោះថាជាអ្នកខតរៈល្អជាមង្គលល្អជាពេលភ្លឺស្រាំងល្អជាពេលនៃអរុណរះល្អជាឋានៈល្អជាយាមល្អទៀតតែជាហើយដល់ព្រះម្ចាស់រីបកតទាំងឡាយក្នុងបេណោឈ្មោះថាជាគ្រឿងពោជាល្អបតេកិណានាយកម្មាំងវាចាកម្មាំងបតេកិណានមនោកម្មាំងបនិភេទេបតេកិណាក្នុងថ្ងៃនោថាយកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនមនោកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនសេចក្តីប្រាថ្នាទាំងឡាយរបស់អ្នកតែកិណានៃការស្វាគមន៍លោកផនតាភេបតេកិណេមកលតែបានធ្វើនៅការជាកម្មចិត្តកម្មមនោកម្មគួរដល់សេចក្តីចម្រើនយ៉ាងនេះហើយប្រញាប់ដល់ចម្រើនទាំងឡាយសូមអនុមោទនាThank you.
ចាក់លោសានចាក់អ្នកផលនបទានអាត្រាច់ព្រមិយានទានតលបរិសុទ្ធសូមអោប្រតបធម្មរោសមាបត្តិពងពុះត្រៃព្រោះគឺមត់សូមអោប្រាថ្នាថាសំពុទ្ធយឺនយូរជាមកតបរិសុទ្ធទៅហងពេលនេះកាបូជាផ្កាថ្វាយចំពោះព្រះសាស្តានៅក្នុងវត្តព្រះគុណកត់បានដល់ទីបញ្ចប់ហើយបន្តិចទៀតនេះនឹងមានការនមស្ការវេផ្កាថ្វាយចំពោះព្រះសាស្តានៅលើភ្នំសុមនកោតជាបន្តទៀតតបនេះគឺប្រសងនឹងញាតិញោមតិចទៀតឡើងទៅលើភ្នំខាងនោះបចាំសូមលោកម្ចាស់និងញាតិញោមទាំងអស់ជ្រះថ្លាអនុមោទនាបុណ្យកុសលជាមួយព្រះ
ខ្ញុំប្រកាសអាត្មាភាពគ្រប់អង្គគ្រប់គ្នាដែលមានសទ្ធាជ្រះថ្លានោះប្រតង់បាននិមន្តទៅព្រះអង្គចាំសូមចូលរួមអនុមោទនាបុណ្យទៅខាងលោកភ្នំជាបន្តទៀតផងរៀនតោះទៅលើភ្នំអូចាំងសូមញាតិញោមទាំងអស់ជ្រះថ្លាអនុមោទនាការនិមន្តទៅនមស្ការនឹងវេផ្កានៅលើភ្នំតុបអ្នកកោតជាបន្តទៀតតនៅទីនេះគឺពេលល្ងាចឡើងនៅក្នុងវត្តព្រះគុណកតនេះគឺការតនេះគាត់កັບធៈខ្លះខ្លះយកបន្ថែមតគឺមានការបូជាពីកន្លែងនៅកន្លែងទឹកនមស្ការនៅខឿនប្រពោធិព្រឹកផងហើយនឹងទៅនមស្ការថ្វាយបង្គំបូជាផ្កាថ្វាយចំពោះព្រះបរមសារីរិកធាតុពរដែលដំកល់នៅលើភ្នំសុខមេកោតនៅក្នុងវត្តព្រះគុណកតនេះផងពរជារៀងរាល់ថ្ងៃពរចឹងសូមជ្រះថ្លាអនុមោទនាពរនេះលើភ្នំហ្នឹងមានដំកល់នៅព្រះបរមសារីរិកធាតុហ្នឹងព្រះពុទ្ធរូបនឹងស្នាមប្របាទពរនេះទៅមកជាបន្តបន្តទៀតហើយពរទៅជាច្រើនអ្នកដែលមានសទ្ធាអញ្ជើញមកបងគឺកັບយៈផ្កាមកពីផ្ទះណាខ្ញុំកណ្ណាសូមនមស្ការនិងសូមចម្រើនពរចំពោះលោកម្ចាស់និងញាតិញោមទាំងអស់សូមជ្រះថ្លាអនុមោទនាការនិមន្តនិងអញ្ជើញឡើងរបស់ភិក្ខុសាមណេរដើម្បីនមស្ការថ្វាយបង្គំចំពោះព្រះបរមសារីរិកធាតុដែលតម្កល់នៅលើភ្នំសុមនកោតនៅក្នុងវត្តព្រះគុណកតនេះពរនេះគឺជាភ្នំសុពនិមិត្តពរនេះគឺញាតិញោមគាត់កំពុងតែធ្វើដំណើរឡើងទៅនោះ
អ្នកខ្លះមកក្បែរបលាយហ្នឹងមានផ្កាឈូកកាអីក៏កាប់ជាយកទៅបូជាព្រះនេះអូនអត់ទៅមើលផ្កាជែកទុំខាងនោះឃើញលោមានហ្នឹងផ្កាហ្នឹងអូកាអាត្មានៅកោះវិញអាត្មាឡើងកាប់យៈល្ងាចឡើងអូហ្នឹងមើលអាណារិកក្អូបក្អូបព្រះកាអាត្មានៅកោះអាត្មាហ្នឹងឡើងលឿនហ្នឹងកាប់យៈវែកអេនៅកោះអើកោះក៏កោះលោកក៏លោកព្រះនៅសាមណេរប៉ាឡូវអត់បានទេនៅលើពីខោកាប់យៈបាចិត្តយៈព្រោះនៅលើភ្នំបើកភ្លើងហើយវណ្ណចង្វន់ទាជាមួយខ្ញុំកណ្ណអាត្មាភាពបន្តិចតើវណ្ណទាមិចេតយ៉ាងសាបទាំងសពឋាននៃសុគតិនធិតាំងសារីរកធាតុមហាពោធំពុទ្ធរូបាំងសកលាំងសតិពោពេលនេះកំពុងធ្វើដំណើរមកហើយពោនេះញាតិញោមដែលគាត់រៀបចិត្តចែងរៀបការពោចាំថ្ងៃនេះខ្យល់បក់ចាស់វីមកមានអីមុនមកមកបានចូលរួមច្រើនអង្គចឹងទៅសបាយសបាយលោកម្ចាស់បាក់ឡាយកណាតិចមកដល់ចំឃើញឡាយមកដាក់អូសៀសៀអាបងអើតំប៉ាវនេះគឺការដែលកាប់យកទៅមកពីផ្ទះរៀងរៀងខ្លួនអ
អរិភិស្វាកកតតាវិញធានវាថោនអាយ៉ាប្រទេសអានេះអាចយកត្រាំទឹកទៅណាចាតាមកយកអាចមកពេលនេះគឺកំពុងរៀបការរៀបការហើយនឹងប្រគេនដល់ព្រះសង្ឃសម្រាប់ពេលថ្វាយគឺការកំពុងរៀបការអពតំពោះញាតញោមបងញាតញោមរៀបការសម្រាប់ប្រគេនដល់ព្រះសង្ឃបងទៀតនៅក្នុងវត្តដល់ម៉ោងវាយជួងហើយបងអូនោះមកទៀតហើយបងពីអ្នកដែលពុនមកមកគូទៀតហើយបងមកដើម្បីនឹងចូលរួមបងហេតោសម្មាសម្ពុទ្ធាសនៈមោវេតោអរហតោសម្មាសម្ពុទ្ធាសនៈមោហេកាវតោអរហតោសម្មាសម្ពុទ្ធាសង្ឃវរពតិមូលេនមីរង្សសេនាងមហតាំងវជ័យយោសម្ពុទ្ធិមាអនន្តេញាណោលោកុន្តមោតាំងបណមាយុទ្ធតានុបោតាចេជចពុនធាអនាគតាបញ្ញាចេជពុនធាអហវន្តាមិសាបតិយោអកតវិអរហំសម្មាសម្ពុទ្ធោវជ្ជាចរណសម្បន្នោសុគតោលោកវិទូតរោបរិសត្តមសារតិសន្តាទេវមនុស្សានាំពុទ្ធោភគវិយតិតា
ង្ឃានយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាចយេសង្ឃាអហំវន្តាមិសាបតិយាភិក្ខវតោសាវកសង្ឃោឧបបតិបន្នោភិក្ខវតោសាវកសង្ឃោយេញបតិបន្នោភិក្ខវតោសាវកសង្ឃោសាមីជាបតិបន្នោភិក្ខវតោសាវកសង្ឃោយតិទាំងចន្ទាបិពុរិសយុគាមិអានចបុរិសបំកលាឯសភិក្ខវតោសាវកសង្ឃោRatna Sinyasa Ratna Sinyasa Ratna Sinyasa
ជាទីបង្សំកាលតែងកើតស្លាប់បងព្រោះចំណងកម្មជាគោលវវលវលអន់ទូលក្នុងភពតូចធំហែនតែមិនដឹងធัวខំគឺព្រាមពុទ្ធសែបសំចិត្តខ្ញុំសូមអ្នកមាសការនៅធัวប្របីបិទ្ធវិសេសសន់នោះឯណាបងនៅអវេជ្ជាគឺបណ្ដាញកិលេសហើយសង្ឃអង្សាវៈមានសង្វរៈសទ្ធាត្រង់កំដោយគុណសលត្រង់គឺសម្មាញាណឹងវិមន្តេញានកិលេសគ្មានក្នុងអាត្មាជាបុញ្ញៈខេតាជន្ត្រូវការជាកុសលខ្ញុំសូមដល់ព្រះរៃជាបង្គុលជាបុតព្រះទួសពលជាមង្គលដល់សំសានអ្នកមាសការលើកហត្ថាអនសេរសីបង្គំគុណទាំង៣ឈ្មោះលើលងក្រែងលោកាបនកងកងសល់ឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធារាដូចជាសាលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកំបីមានកំឡាំងអនុភាពញ្ញាលាជាប្រធានកងសូមបានសានកំមានមួដោយគុណអ្នកមាសការត្រីរតនាឈ្ពងសូមអានិតងនោដាដោឋាននៅពៀនហងក៏បញ្ញាប្រក្តីខ្ជិលអង្សាសង្ទានសលសោតរំលឹងព្រះធម៌ថ្លៃគាថាបន់នេះកំណន់ឈ្មោះពុទ្ធជ័យខំសោតសតសំថ្ងៃកើតមង្គលជានេះរំសោនរោរិជននងបានរំដោះសនឧបត្រមអណែកលន់មានប្រការផ្សេងផ្សេងផងនឹងដល់ធរខ្សែមខ្សានសកាន់ឡងលែងតុងទាំង4កងដោយពុទ្ធជ័យមង្គលនេះវិសេសន្ត្រៃលោកាមានមនុស្សនិងទេវតាព្រមមានណាប្រដូចបានកំច័ន្ទគ្មានអសែងនៅសល់ឋានញាងជនប៉ុន្មានជាអានន្តឲ្យត្រាស់ដឹងខ្ញុំសូមគុំឈ្មោះព្រះព្រមជាទីពឹងព្រះអង្គឆ្លងផុនស្ទឹងនៃភពហើយព្រះអង្គជាតុងជ័យធំត្រឆៃបង្ហាញត្រើយតែមួយទីពឹងក្នុងត្រៃភពបដានិងមុសាតែងគោរមចូលច្រោកនៅក្រោមលំពោធិញាណបានសុខថាឥទាំងមេទៀនាងញាតិនាងហោតោរីទៀនរបស់ខ្ញុំនេះចូលមានដល់ញាតិទាំងឡាយឥទាំងមេបញ្ញាំងអាសវ
អាសវៈកយាវហង្ហោតោរីបនរបស់ខ្ញុំនេះសូមជាបច្ច័យនាំមកនៅធរជាទីអស់ទៅនៃអាសវៈកលែឥទាំងមេបញ្ញាងនៅពៀនសាបច្ចយោហោតោរីបនរបស់ខ្ញុំនេះចូលជាបច្ច័យឲ្យបានដល់ព្រះនិព្វានមគ្គមគ្គបញ្ញាងភិកាំងសពសត្វតាណាំងភិជាមីខ្ញុំសូមចំណៃអស់ចៃចំណៃបនរបស់ខ្ញុំខ្ញុំសូមចៃចំណៃបនរបស់ខ្ញុំដល់សពសត្វទាំងឡាយដល់សពសត្វទាំងឡាយទេសពេមេសមាំងទេសពេមេសមាំងបញ្ញភិកាំងអ្នកហន្តោសូមសពសត្វទាំងអស់នោះសូមសពសត្វទាំងអស់នោះបាននៅចំណែកបនបាននៅចំណែកបនស្មើនឹងខ្ញុំផងចោលផងចោលអនុមោទនាអេទាំងវោញាតៃណាងហោតោសកិតាចាននេះសោកាហោទុសាពេពេបាណេណោបនថ្វាយផ្កាសូមសំសន្តាបានបាច់ងាញៀនចាំងភ្លូងសាញ់ចាំផលនិព្វានអាស្រ័យព្រមេយានទានសលបរិសុនសូមសាសុងស្ងំប្រសំធម្មរស់បាទគង់ខ្ពស់ក្រេបរស់វិមុនសូមឲ្យសាសនាសម្ពុនជឿនយូជាមកតបរិសន្ធទៅហងខ្ញុំព្រះករុណាធ្វើឲ្យព្រះឆ្លាតហើយក្នុងព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់បុណ្យព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករុណាអនុមោទនាអនុមោទនាមហាកុសលដល់ការរំពីការបូជាព្រះផ្កាទាំងអស់អង្គទាំងអស់គ្នាសូមអនុមោទនាសាធុសាធុគ្រូអ្នកមតការនឹងបូជាផ្កាថ្វាយចំពោះព្រះសាស្តាក៏ដល់ទីបញ្ចប់ដែរចង់បុណ្យកុសលនេះខ្ញុំកណាថ្មាភិបសូមប្រគេនដល់លោកចានញាតិញោមទាំងអស់សូមឲ្យបានចំណាយបុណ្យកុសលនេះស្មើនឹងខ្ញុំកណាគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាខ្ញុំកណាថ្មាសូមអ្នកមតការសូមចម្រើនពរលា